សន្តិភាពគឺជាមនាគមបានសម្រាប់ការទ្រទ្រង់ការអភិវឌ្ឍប្រទេសជាតិខណៈដែលក្តីសង្ឃឹមជាច្រើនសម្រាប់អនាគតបាននឹងកំពុងបង្កើតកលានុវត្តភាពច្រើនផ្ដើមចេញពីសន្តិភាពនេះកម្ពុជាក្នុងនាមជាម្ចាស់ផ្ទះរៀបចំមហាសន្និបាតក្លឹបលើកទី 16 នឹងការអនុវត្តល្អរបស់ខ្លួនទៅកាន់សមាជិកក្លឹបទាំងអស់និងពិភពលោកទាំងមូលលើការគ្រប់គ្រងនិងអភិវឌ្ឍតំបន់ឆ្នេរដែលផ្ដើមចេញពីសន្តិភាពដែលខ្លួនរកបានដោយកម្រជាមួយក្តីសង្ឃឹមប្រកបដោយសុខទេតិធិយុសុខសន្តិយុសម្រាប់អនាគតអសវិនស្ដែងចេញនៅភាពទាន់សម័យ